កម្ពុជាឯកសារ ចង់ហាត់ប្រាណតែយើងដេញទៀតនេះ ស្ដីពីលទ្ធផលនៃការជួបពិភាក្សារវាងនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា និងនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃនៃទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីការបដិញ្ញាជាប្រវត្តិសាស្ត្រលែងមានការប្រើកម្លាំងទៀតហើយ តគេចេញ សេចក្តីថ្លែងការណ៍នេះមិនមែនត្រឹមតែជាការនិយាយស្ដីទេប៉ុន្តែជាការសន្យាដ៏មុតមាំចំពោះប្រជាជាតិទាំងពីរនិងពិភពលោក។ ថៃនិងកម្ពុជាបានសន្យាថានឹងបន្តអនុវត្តវិធានការកសាងទំនុកចិត្តដើម្បីស្ដារនិងរក្សាទំនុកចិត្តទៅវិញទៅមកនិងសន្តិភាពតាមបណ្ដោយព្រំដែនដំណោះស្រាយដោយសន្តិវិធីភាគីទាំងពីរបានបញ្ជាក់ជាថ្មីនៃការបដិញ្ញាយ៉ាងម៉ឺងម៉ាត់ក្នុងការបដិសេធរាល់ការគំរាមកំហែងឬការប្រែប្រួលកម្លាំងហើយនឹងដោះស្រាយវិវាទដោយសន្តិវិធីតាមស្មារតីនៃភាពជាអ្នកជិតខាងល្អនិងមិត្តភាពប្រទេសទាំងពីរបានបដិញ្ញាចិត្តគោរពយ៉ាងពេញលេញចំពោះព្រំដែនអន្តរជាតិនិងច្បាប់អន្តរជាតិជំហានជាក់ស្ដែងនឹងគួរឲ្យភ្ញាក់ផ្អើលដើម្បីកសាងទំនុកចិត្តនេះគឺជាអ្វីដែលបង្ហាញថាកិច្ចព្រមព្រៀងនេះពិតជាមានប្រសិទ្ធភាពនិងច្បាស់លាស់ភាគីទាំងពីរនឹងទទួលស្គាល់ការបញ្ចប់ជាស្ថាពរនៃអរិយភាពសកម្មការបន្ទុះគ្នានៅពេលដែលវិធានការដែលបានព្រមព្រៀងគ្នាត្រូវបានអនុវត្តប្រកបដោយប្រសិទ្ធភាព ជាការបង្ហាញនូវបំណងប្រាថ្នារបស់ថៃដើម្បីលើកកម្ពស់ជំនុំចិត្តភាគីថៃបានសន្យាថានឹងធ្វើការដោះលែងទាហានកម្ពុជាចំនួន18នាក់ដោយគ្មានការពន្យាពេលនេះគឺជាជោគជ័យដ៏ធំរបស់ការទូតកម្ពុជាភាគីទាំងពីរនឹងចាប់ផ្ដើមដកអាវុធធ្ងន់ៗចេញពីតំបន់ព្រំដែនភ្លាមៗដើម្បីធានាសុវត្ថិភាពប្រជាជននិងកសាងទំនុកចិត្តឲ្យកាន់តែខ្លាំងកិច្ចសហការរួមគ្នាក្នុងការបោសសម្អាតមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះតាមបណ្ដោយព្រំដែនដើម្បីធានាសន្តិសុខតាមបណ្ដោយព្រំដែនកិច្ចសហការត្រូវបានពង្រឹងលើវិស័យសំខាន់សំខាន់ប្រយុទ្ធប្រឆាំងឧក្រិដ្ឋខ្លាំងដែនបង្កើនកិច្ចសហការចែករំលែកព័ត៌មាននិងពង្រឹងការគ្រប់គ្រងព្រំដែនដើម្បីទប់ស្កាត់និងបង្ក្រាបបទឧក្រិដ្ឋខ្លាំងបែនដែលរួមមានជាអាទិអំពើឆោបបំប្រងតាមអ៊ីនធឺណិតនិងឧក្រិដ្ឋតាមប្រព័ន្ធអេឡិចត្រូនិកផ្សេងៗទៀតជនមន្ត្រីដោះស្រាយព្រំដែនភាគីទាំងពីរនឹងទទួលស្គាល់គណៈកម្មការព្រំដែនថ្នាក់តំបន់និងគណៈកម្មការព្រំដែនចម្រុះជាជនមន្ត្រីដើម្បីដោះស្រាយបញ្ហាព្រំដែនទាំងអស់ប្រកបដោយប្រសិទ្ធភាពតួនាទីសំខាន់របស់មហាអំណាចលោកដូណាល់ត្រាំជាសាក្សីសេចក្តីថ្លែងការណ៍នេះបានគូសបញ្ជាក់យ៉ាងច្បាស់ពីការទទួលស្គាល់តួនាទីរបស់អន្តរជាតិសាក្សីប្រវត្តិសាស្ត្រពិធីចុះហត្ថលេខាដ៏មហិមានេះមានវត្តមានជាសាក្សីដ៏ខ្ពង់ខ្ពស់របស់លោកដូណាល់ ជេ ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនិងលោកអន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីភាគីទាំងពីរបានកត់សម្គាល់ដោយកោតសរសើរយ៉ាងជ្រាលជ្រៅចំពោះការរួមចំណែកដ៏សំខាន់របស់ប្រធានាធិបតីដូណាល់ ជេ ត្រាំក្នុងការជួយសម្របសម្រួលនិងជំរុញស្ដារឡើងវិញនៃទំនាក់ទំនងទ្វេភាគីដ៏មានប្រយោជន៍រវាងកម្ពុជានិងថៃសូមបងប្អូនកុំភ្លេចជួយចុច like share comment និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតពីអាណាវ៉ានី Channel សូមអរគុណសម្រាប់ការទស្សនា Previous downward facing dog pose for an additional 10 seconds. Aunt Edna's is cozy, we thought. But then we found a room with more room on Kayak. Browse hotels, track prices, take space. Search and compare holiday travel with Kayak. Belly, arms, and legs. Rita here, about to tell you about Realtor.com. With over 500,000 new listings a month, you can find your dream home today. Well, you're not close. So work with number one and make it real with Realtor.com. To downward facing dog pose. Stay in it for 10 seconds. Great. Paschimottanasana, seated forward bend pose. To do this pose, you have to stretch your body towards your feet. As you exhale, hug your feet with your hands. Nice and simple. Let's try to hold this pose for 1 minute. Bye bye សិន friend.